នៅក្នុងដៃរបស់ខ្ញុំនេះគឺជាសភៅផែនទីជីវិត Life Map ដែលទើបតែសរសេរចប់នៅក្នុងឆ្នាំ2025នេះហើយទើបតែបោះពុំចេញពីរោងពុំថ្មីថ្មីនេះតែម្ដងបាទសភៅមួយក្បាលនេះគឺពណ៌ទឹកមាសពណ៌ជុំវិញសភៅទាំងអស់ដែលមានកម្រាស់រហូតដល់ទៅ599ទំព័រហើយជាសភៅដែលពិនិត្យបំផុតនៅក្នុងប្រទេសកម្ពុជាមានតែមួយនឹងគត់បាទសភៅមួយក្បាលនេះខ្ញុំបានសហការជាមួយលោកគ្រូទឹមមនីស្មេដែលមានបទពិសោធន៍60ឆ្នាំទើបយើងអាចផលិតបានសភៅមួយក្បាលនេះសភៅមួយក្បាលនេះគឺជាកំណត់ទ្រព្យដែលបងប្អូនគួរតែមានហើយគួរតែអាននៅក្នុងសភៅមួយក្បាលនេះផ្នត់កំណត់នៅក្នុងសភៅមួយក្បាលនេះគឺទៅសេអំពីបទពិសោធន៍15ឆ្នាំនៅក្នុងសង្គមពិតបាទពីការរកស៊ីការសង្កេតមើលមនុស្សការអភិវឌ្ឍខ្លួនអភិវឌ្ឍគោលដៅការរៀបចំគោលដៅជីវិតគឺខ្ញុំទៅសេពីបទពិសោធន៍ពិតរបស់ខ្ញុំពីក្មេងរហូតមកដល់ពេលបច្ចុប្បន្ននេះបាទអញ្ចឹងឥឡូវនេះមាននៅក្នុងដៃរបស់ខ្ញុំហើយយើងនឹងមានលក់នៅលើទីផ្សារនៅក្នុងថ្ងៃទី25បាទខែ5ឆ្នាំ2025នេះនេះជាសភៅដែលពិនិត្យបំផុតដែលខ្ញុំមិនធ្លាប់បានធ្វើហើយខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបានវាហើយអាននឹងទទួលបានបទពិសោធន៍ដ៏ច្រើននៅក្នុងសង្គមប្រទេសកម្ពុជារបស់យើង។